ទស្សនាញ៉ាងនេះស្វាគមន៍សម្រាប់ការវល់ត្រឡប់មកវិញដែលនេះគឺយើងនឹងមកនិយាយអំពីធូរនិមិត្តរបស់បៃណាន់ចេញគិតថាវីដេអូនេះគឺមានប្រយោជន៍ដល់គ្នាយើងមែនទែនជាពិសេសគ្នាយើងកំពុងតែឆ្វេតកំពុងតែធ្វើការ ជួយធ្វើនៅក្នុងប្រព័ន្ធនេះគាត់ឲ្យខ្ញុំអត់ស្អាតតាមមើលរឿងលុយកាក់ជាមួយអ្នកនរអស់នេះដល់ស្អាតស្អាតនេះគឺវាហៀងរីកស្នាក់ដែរអ្នកនរទីអញ្ចឹងខ្ញុំចែកម្លេចតែអ៊ីវ៉ាន់ក៏ដូចជាបបពិសោធន៍ក៏ដូចជាការស្វែងយល់ផ្សេងៗនិងដំណឹងដែលពិសេសផ្សេងៗជាដើមជាក់ស្ដែងនៅក្នុងខែនេះគឺយើងមានធូរនីមិត្តពីបៃណាន់មួយដែលតេតតងជាមួយនឹងសម្រាប់អ្នក ត្រាប់ឈូទ័រតែម្ដងនេះគឺជាធូរនីមិត្តសម្រាប់អ្នកត្រាប់ឈូទ័រដែលអ្នករាប់ដឹងពីកន្លងមកថាកន្លងមកគឺតែមានធូរនីមិត្តដូចជាធូរនីមិត្តហ្គេមអីចឹងធូរនីមិត្តអេស្ព័តទីឡាលេខជំនួយចឹងទៅហើយសម្រាប់ត្រាប់ត្រាប់ឈូទ័ររបស់បៃណាន់ក៏មានធូរនីមិត្តផងដែរបាទហើយធូរនីមិត្តនេះគឺងាយមែនតើនៅក្នុងការចូលរួមມັນពិបាកសម្រាប់អ្នករាល់នេះទេប៉ុន្តែធូរនីមិត្តមួយនេះគឺសម្រាប់អ្នកដែលគាត់បានស្វែងយល់ពី ជាប់ជាមួយវីដេអូមួយនេះខាងក្រោមវីដេអូនោះផងដែរអញ្ចឹងអត់តាន់បានស្វែងយល់ពីការត្រាប់ឈូទ័រក៏មើលដល់សិនក៏បានដែរហើយអ្នកដែលបានស្វែងយល់ហើយអាចមើលវីដេអូមួយនេះបានដែលយើងនឹងធ្វើការបើកធូរនីមិត្តជាមួយនឹងគ្នាតែម្ដងម្ដងសប្ដាហ៍ថ្ងៃហ្នឹងគឺឈូទ័រវាសឹងតែថាខ្លាចទៅជាផ្នែកមួយដែលអាចជួយឲ្យអ្នកធ្វើការរកចំណូលបានជាផាតថាមសម្រាប់អ្នករាល់នេះប៉ុន្តែវាយើងវិសដែរអញ្ចឹងរកការអិនវេស្តរបស់អ្នករា
ដុល្លារដែលនឹងត្រូវបានបែងចែកចេញជា3ចំណែកដែលចំណែកទី1គឺសម្រាប់អ្នក individual អ្នកដែលគាត់ធ្វើម្នាក់ឯងដែលគាត់ trade ម្នាក់ឯង solo នោះក៏អាចឈ្នះដែរហើយគាត់ក៏នៅតែអាចចូល team បានដែរចាំអានេះអាច join បានទាំង2ដែលចំណែកទី2គឺជាចំណែកដែល join ជាមួយនឹង squad គេមាន team សម្រាប់ join យើង join មួយគ្នាអ្នកប៉ុន្តែអ្នកនេះក៏អាច join squad មួយខ្ញុំបានដែរអញ្ចឹងញឹមរកមកណាស់ណារនេះទៅបង្កើត team online ពីព្រោះអញមានសមាជិកតិចអីចឹងទៅចឹងអាចមើលវីដេអូខ្ញុំ improve ពីវីដេអូខ្ញុំអាច join មក join spot មួយខ្ញុំដែរខ្ញុំបានដាក់ដំណល link ហ្នឹងក្រុមហ្នឹងទៅ join ជា player spot មក register ជាមួយនឹង Binance មកប៉ុបហើយតែម្ដងបាទហើយចំណាយទី3គឺជាចំណាយសម្រាប់អ្នកថ្មីអ្នកដែលតោះមិនស្វែងយល់ពី Binance សោះអាចក៏អាចមក join ជាមួយនឹង team ហ្នឹងបានដែរគ្រាន់តែប្រហែលតិចសម្រាប់អ្នកនរនេះប៉ុន្តែគេមានចំណាយបែងចែកដាច់ដាច់ស្វ័យបានចំណាយមកជន់ធួមនុស្សនេះគេមិនប្រាកដសម្រាប់អ្នកអស់នេះទេសម្រាប់អ្នកតែគាត់ថ្មីចោះដែលគាត់មិនទាន់បានស្វែងយល់វាបាយនឹងចោះតែម្ដងអញ្ចឹងអ្វីណាស្រួយធ្វើដំបូងណាគាត់ទៅចូលទៅកាន់ដំណលីងខ្ញុំបានដាក់ណាដំណលីងបបបាយណាន់ដែរដើម្បីចូលរួមការប្រកួតមួយនេះហើយជន់ spot ជាមួយខ្ញុំគឺ GMK បន្ទាប់មកពីបន្ទាប់ពីអ្នកបានជន់ធួមមិនហើយអ្នកអស់ចាប់ដើមចូលទៅ survey ដែលយើងមានដំណលីងមួយទៀតនៅក្នុងសម្រាប់ survey ចូលទៅ survey ហ្នឹងគឺទៅសេដាក់តែឈ្មោះខ្ញុំមក ID Binance Money ទាំងអស់គ្នាហើយបំពេញព័ត៌មានឲ្យគេទៅគឺចាប់ហើយគឺអ្នកដើម្បីបច្ចេកអានអត់បច្ចុប្បន្នចូលរួមក្រុមជាមួយខ្ញុំប៉ុតមែនបន្ទាប់មកអ្វីដែលបងប្អូនត្រូវធ្វើបន្ទាប់ពីអ្នកទាំងអស់នេះបានធ្វើការជន់ swap ជន់អីជន់ឈ្មោះមិនជន់អីមួយខ្ញុំឲ្យដំណល link 12ហ្នឹងហើយអ្នកត្រូវតែធ្វើការ trade future ចាប់ពី25ដុល្លារឡើងទៅទើបអាចចូលរួមជាមួយនឹងការប្រកួតនេះបានត្រូវតែចាំកន្លែងហ្នឹងយ៉ាចឹងយើង trade ហើយយើងបត់វិញក៏បានស្រាប់តែយើងយកចង់ខាត់បងឬមកយើងចង់សំណាញ់អាហ្នឹងវាលឿនអ្នកអស់នេះលុយចាក់អ្នកអស់នេះខ្ញុំមិនប៉ះពាល់ច្បាស់ខាត់ដែល event នេះគឺចាប់ដើមពីថ្ងៃនេះរហូតដល់ថ្ងៃទី21ខែមិថុនាហើយនៅពេលដែលបញ្ចប់ event spot របស់យើងគឺនឹងអាចទទួលបានទឹកប្រាក់ចាប់ពី10ដុល្លាររហូតដល់ទៅ375ដុល្លារនៅក្នុងម្នាក់នៅក្នុង spot មួយមួយនោះគឺទឹកប្រាក់ដែលខ្ញុំប្រាប់អ្នកអស់មិញហ្នឹងគឺសម្រាប់ម្នាក់ម្នាក់អញ្ចឹងវា refund ទៅលើ slot របស់យើងមានមនុស្សចូលប្រហែលអ្នកមានមនុស្សដែលគាត់ចាប់ដើម trade ប្រហែលអ្នកដែរអញ្ចឹងមនុស្សចូលរួមកាន់តែច្រើនអ្នកអាចជួយ community ជួយ spot របស់យើងឲ្យសមាជិករបស់យើងអាចរករង្វាន់បានកាន់តែច្រើនសម្រាប់ពួកគាត់ផងដែរដែលមិនមែនត្រឹមតែជាការ trade shooter ទេ So នេះគឺជាការដែលអ្នកអាចទទួលបានលុយ free លុយ free បាទ Yeah ទីណាមានជាង K ទីនោះគឺអ្នកអាចទទួលបានលុយ free បាទជន់ដល់ GMK spot មកគឺបានហើយសូមនេះវិញអរគុណមែនទែនអ្នកនរនេះជួបគ្នានៅវីដេអូក្រោយទៀតចុំ play subscribe follow for more